នជួតែទៅទុំចាប់យកក្នុងស្រែតែដីហូបផ្លែព្រេជំជួបងចាស់ស្មានព្រៃបើចាប់ងតែបុកបងក៏ប្រមាញយញឹមស្រងស្រីហេតុទឹកតែរៀបសំខឹងចាប់ក្នុងចិត្តដាអរិយសង្ឃឹមចាប់ក្នុងចិត្តាពពអ្នកសាអ្នកចង់ការចាប់ដៃគ្នាសំៀបដាក់ហើយនៅសុខស្រាលតែបុកាគឺគាត់ប្រាថ្នាប្រកលអត្រីនៅសុខស្រាលតែបុកាគឺគាត់ប្រាថ្នាប្រកលអត្រីប្រចាំចិត្តតាប់តែត្រីលោកខ្ញុំតែក្តីនឹងពេជ្រលំដែងហើយចាប់យំក្នុងស្រែតែដើរពុតផ្លែទន្លេជំជូរតែស្រីទុំចាប់យំក្នុងស្រែតែដើរពុតផ្លែទន្លេជំជូរបងចង់ស្មានព្រៃបើជាប់ស្ងោតែបងបោសបងក៏ប្រមាញយញឹមស្រោតអើយហេតុទុំអរិយសង្ឃឹមក្នុងចិត្តាញញឹមស្រស់ដល់ដៃគ្រឹះទុំអរិយសង្ឃុំចុះក្នុងចិត្តាបូនអ្នកស្រាលបូនអ្នកចង់តាមយើងចាប់ដៃគ្នាសំវាសនាថ្មីនៅសុខស្រាលមិនតែបុកខោចិត្តគួយប្រាថ្នាកាកុលអស្រីនៅសុខស្រាលមិនតែបុកខោដោយប្រាថ្នាប្រកុលអត្រីកាប្រចាំចិត្តកាប្រកេត្រីសុខញាភក្តីនឹងពេជ្ររំដេញព្រះឈ្មោះអពួនក៏គេនិយមទៅដល់តែជាឈ្មោះពីគុំស្ដាប់ពីគុំមានក្រដាស់ណាស់ដែលប្រញាប់ដូចគ្នាជាតបអស់ទៅតាក់ធម្មរីទៅតាក់មេក្រមៃទៅតាក់ធម្មរីតើអកាយាតែកាឆ្នាំនេះដូចបាទអ
អង្គុយមើលមុខអង្គុយមើលតែមុខកណ្ដៀងមានអើយលោករៀងក្បែរមុខឯតូចច្រឡំខុសអ្វីនឹងមកបើជប់ទោះព្រឹកអូនគេបែរខ្នងអូនធ្វើបាត់បងអើយបងគេអោបណាយអាយបងអូនគេអោបណាយអាយបងអូនគេអោបណាយកំប៉ាបាយស្លាក់ខោបងបាត់ទៅប្រមោចិត្តព្រោះបាត់មិនកំប៉ាអាមុំមិនស្លាក់ទេស្រស់ព្រំព្រៃលោកស្រីមកទៅណាព្រោះពួកមានការជីវ៉ាក៏បានរងមកតាមប្រមងមិនល្អនឹងបានរងរលមានតម្លៃណាស់អូនព្រះបងទុកជូនអស់ស្រីស្នាទីណែរំព្រៃI'm
Thank you.
ជាចាប់បាយើងលេខគ្នាខ្ញុំតែនៅនរណា
ថាអេងទួយបានអ្នកនេះអ្នកខ្ញុំបានណារអើយយុគ